សូមស្វាគមន៍មកកាន់ Cambodia Flash News បរមម្នាក់បានស្លាប់នៅនឹងកន្លែងកាត់ហេតុភ្លាមៗបន្ទាប់ពីរថយន្តធំៗបើកទៅបុកម៉ូតូដែលកំពុងធ្វើដំណើរដួលបោកក្បាលនឹងថ្នល់នៅយុគរំលងអាទ្រិតឈិនចោថ្ងៃទី28ខែមិថុនាអ្នកស្លាប់ឈ្មោះសាវយ៉ាងភេទប្រុសអាយុ28ឆ្នាំមុខរបរលក់រថយន្តបច្ចុប្បន្នស្នាក់នៅខណ្ឌព្រៃភ្នៅមានស្រុកកំណើតនៅភូមិត្រពាំងស្ដៅឃុំត្រពាំងភ្លៀងស្រុកជូកខេត្តកំពតដំបងគេឃើញជនរងគ្រោះជិះម៉ូតូម៉ាក់ហុងដាមួយគ្រឿងធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ4ក្នុងទិសដៅពីលិចទៅកើតនៅពេលមកដល់កន្លែងកាត់ហេតុសាប់តែមានរថយន្តកុងតឺន័រមួយគ្រឿងធ្វើដំណើរបញ្ច្រាសទៅគ្នាក្នុងទិសដៅពីកើតទៅលិចក្នុងល្បឿនលឿនបានជ្រុលទៅបុកម៉ូតូពេញទំហឹងបណ្ដាលម៉ូតូដួលខ្ទាតទៅចិញ្ចាំផ្លូវបណ្ដាលឲ្យបរិសម្នាក់ដួលបោកក្បាលស្លាប់ភ្លាមៗចំណែកអ្នកបើកបររថយន្តបង្កបានព្យាយាមបើករថទៅដល់ម្ដុំអង្គស្នួលត្រូវសមត្ថកិច្ចតាមខត់ខ្លួនបានយកទៅសួរនាំដើម្បីអនុវត្តតាមច្បាប់ទាំងលោកវិទ្យុតេតងឈ្មោះមគ្គការតេឡេកុបសបត្រូវបានអគ្គិភ័យឆាប់ឆេះយ៉ាងសន្ធោសន្ធៅបង្កឡើងដោយឆ្លងចរន្តអគ្គិសនីនិងរងការខូចខាតសម្ភារៈនៅក្នុងផ្ទះអស្ទើរទាំងស្រុងអគ្គិភ័យបង្កមានការផ្ទុះផ្អើលនេះបានកើតឡើងកាលពីវេលាម៉ោង5និង20នាទីល្ងាចថ្ងៃទី27ខែមិថុនាឆ្នាំ2021ស្ថិតនៅតាមបណ្ដោយផ្លូវ440ចំណុចជាប់នឹងផ្សារទួលទំពូងក្នុងសង្កាត់ទួលទំពូងទី1ខណ្ឌចំការមនរាជធានីភ្នំពេញសមត្ថកិច្ចបានបញ្ជាក់ថាម្ចាស់ហាងដែលឆេះមានឈ្មោះសៀងសារីវឌ្ឍនាភេទប្រុសអាយុ33ឆ្នាំមុខរបរជាអាជីវករលក់និងជួសជុលវត្ថុតាក់ទងប្រជាពលរដ្ឋលូដូននៅជាប់កន្លែងឆេះបានប្រាប់អ្នកព័ត៌មានឲ្យដឹងថាមុនពេលកាត់ហេតុគាត់បានឃើញទុស្សេភ្លើងចេញពីក្នុងផ្ទះលោកវុទ្ធុតតងបន្ទាប់មកពួកគាត់ក៏បាននាំគ្នាទាញយកបំពង់ពន្លត់អគ្គិភ័យនិងទាញទយោទឹកជួយបាញ់ទប់ស្កាត់ហើយបានហៅរថយន្តពន្លត់អគ្គិភ័យចូលមកជួយអន្តរាគមន៍បាញ់ពន្លត់ភ្លាមៗនគរបាលពន្លត់អគ្គិភ័យបានបាញ់ទឹកពីរថយន្តអស់ជាច្រើនគ្រឿងហើយរហូតមកដល់ម៉ោង 7:07 យប់ទើបរលត់ទាំងស្រុងតែនៅក្នុងហេតុការណ៍អគ្គិភ័យនេះគឺគ្មានមនុស្សរងរបួសឬស្លាប់ទេសត្វតោមួយក្បាលដែលចិញ្ចឹមនៅក្នុងផ្ទះដែលខុសច្បាប់របស់ជនជាតិចិនត្រូវបានក្រសួងបរិស្ថានចោទដកហូតដើម្បីយកទៅឲ្យអ្នកជំនាញថែរក្សាការពារកាលពីថ្ងៃទី27ខែមិថុនាសមត្ថកិច្ចបានប្រាប់ឲ្យដឹងថាសត្វតោនេះគឺចិញ្ចឹមនៅក្នុងផ្ទះវិឡាមួយកន្លែងស្ថិតនៅផ្ទះលេខ22សង្កាត់បឹងកេងកងខណ្ឌបឹងកេងកងរាជធានីភ្នំពេញជាប្រភេទសត្វព្រៃនៅក្នុងផ្ទះដែលខុសច្បាប់ការដកហូតសត្វតោដែលជាប្រភេទសត្វព្រៃកម្រនេះដឹកនាំដោយលោកកំសេហានាយករដ្ឋបាលព្រៃឈើភ្នំពេញសហការជាមួយព្រះរាជអាជ្ញារងអមតុលាការភ្នំពេញនិងមានការចូលរួមពីអង្គការសម្ព័ន្ធមិត្តសត្វព្រៃព្រមទាំងសមាជិកចម្រុះច្បាប់ស្ដីពីព្រៃឈើមាត្រា49ចែងថាការយកធ្វើជាកម្មសិទ្ធិសន្និធិឬថែរក្សាជាលក្ខណៈសួនសត្វឬគ្រួសារនៅប្រភេទសត្វក្នុងក្រុមជិតផុតពូជត្រូវបានហាមឃាត់ច្បាប់ស្ដីពីតំបន់ការពារធម្មជាតិមាត្រា58ការនាំចូលការនាំចេញនៅប្រភេទសត្វរុក្ខជាតិនិងក្របរុក្ខជាតិត្រូវស្នើសុំច្បាប់អនុញ្ញាតជនសង្ស័យម្នាក់ឈ្មោះសៅខូច័ន្ទសូឡាត្រូវបានការិយាល័យប្រមត្តនកម្រិតស្រាលនៃនាយកដ្ឋាននគរបាលប្រមត្តនបញ្ជូនទៅតុលាការភ្នំពេញនៅថ្ងៃទី27ខែមិថុនាជនសង្ស័យបានក្លែងអត្តសញ្ញាណប័ណ្ណនគរបាលជាតិអត្តលេខក្លែងប្រកាសក្រសួងហាផ្ទៃប្រប្រាស់ឯកសណ្ឋាននគរបាលជាតិខុសច្បាប់ខ្លែងបន្លំលិខិតបេសកកម្មនគរបាលយុតិធរខ្លែងខ្លួនជានាយករងមន្ទីរប្រចាំបលល្មើសគ្រឿងញៀននិងមានប្រើប្រាស់សម្ភារៈពាក់ព័ន្ធនឹងបលល្មើសខុសច្បាប់ជាច្រើនទៀតឈ្មោះសៅខូច័ន្ទសូឡាត្រូវបានមន្ទីរប្រចាំបលល្មើសគ្រឿងញៀនចាប់ខ្លួននៅថ្ងៃទី24ខែមិថុនាឆ្នាំ2021និងបានប្រគល់ទៅកាន់នាយកដ្ឋាននគរបាលប្រមត្តននៅថ្ងៃទី25ខែមិថុនាឆ្នាំ2021ដើម្បីបន្តសួរនាំនិងចាត់ការតាមនីតិវិធីបច្ចុប្បន្នសំណុំរឿងនេះកំពុងស្ថិតនៅក្នុងចំណាត់ការរបស់តុលាការភ្នំពេញស្ត្រីម្នាក់ឈ្មោះប៊ុនសំណល់ហាមុំអាយុ43ឆ្នាំធ្លាប់ជាប់ពន្ធនាគារ18ខែចេញមកវិញមិនរៀងចាល់តែលោកបងក្មេងស្រី3នាក់ដែលយកខ្សែកខ្សែដៃត្រូវចាប់ខ្លួនកាលពីថ្ងៃទី27ខែមិថុនាឆ្នាំ2021ស្ត្រីនោះមានមុខរបរមិនប៉ិតប្រកបស្នាក់នៅបច្ចុប្បន្នផ្ទះជួលសង្កាត់ដើមមានក្រុងតាក្មៅខេត្តកណ្ដាលស្រុកកំណើតសង្កាត់សាដាំថ្កូវខណ្ឌចំការមនរាជធានីភ្នំពេញជនសង្ស័យត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅចំណុចផ្សារព្រៃតូចខាងជើងស្ថិតនៅក្នុងភូមិត្រពាំងឈូកឃុំព្រៃកុយស្រុកស្អាងខេត្តកណ្ដាលការចាប់ខ្លួនគឺបន្ទាប់ពីជនសង្ស័យបានលបួងក្មេងស្រីតូចៗ3នាក់ទៅកន្លែងស្ងាត់ដើម្បីដោះយកខ្សែកនិងខ្សែដៃក្រោយចាប់ខ្លួនសមត្ថកិច្ចដកហូតវត្ថុតាងបានមួយចំនួនដែលជារបស់ក្មេងរងគ្រោះដែលលួចយកបានសមត្ថកិច្ចបានឲ្យដឹងទីថាកន្លងមកជនសង្ស័យធ្លាប់ជាប់ពន្ធនាគារខេត្តកណ្ដាលរយៈពេល18ខែពីបទលួចនៅក្រុងតាក្មៅខេត្តកណ្ដាលឥឡូវនេះសមត្ថកិច្ចចាប់ខ្លួនបញ្ជូនទៅតុលាការម្ដងទៀតសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News